លាក់ អូហូយ ជំរាបសួរពុកម៉ែបងប្អូនលោកតាលោកយាយអ៊ំពូមីងទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះរៀងប្លែកអារម្មណ៍តិចហើយដោយសារតែមិញនឹងបន្ទាប់ពីញ៉ាំបាយហើយក៏ចូលមើលរូបភាពនិងវីដេអូចាស់ចាស់ចឹងណាហើយទៅក៏បានប្រទះនៅវីដេអូហ្នឹងហើយក៏យកមកបញ្ចូលសលេងហ្មងទៅដោយសារតែអីវីដេអូហ្នឹងគឺចង់ចែករំលែកឲ្យអ្នកទាំងអស់គ្នាមើលអំពីទាំងថាទេសភាពនៅស្រុកស្រែអីរបស់យើងអីចឹងណាហ្នឹងហើយហើយវាមើលទៅរៀងត្រជាក់ភ្នែកដែរ ហើយចង់ដឹងថាវីដេអូហ្នឹងវាលយដល់កម្រិតណាអញ្ចឹង let's go ទស្សនាវីដេអូទាំងអស់គ្នា ហើយទៅអីហ្នឹង កាន់អូដល់ត្រីបង ហើយបូបានបានបានគីឡូបង អូយបងអើយអត់រុំសាញ់សិនទៀតផងហ្នឹង មកមកមកតិចមកតែម៉ាស់ទេថ្លៃកូណាមែន អូនណាផ្លងពីត្រី អមួយចាយពេលអ្នកនោះគាត់កំពុង អត់ខ្លាចកូនណាខ្លាចកូវីដ កូរវីតចាយពេលអ្នកនេះគាត់កំពុងតែស្ដាយត្រីហ៎ ឡើងមុំត្រីលោតមកអស់ហ្នឹង បងជួយស្អីទៅស្អីត្រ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 ីឆ្លើឆ្លើទៅស្អី អីចានេះបានប៉ុណ្ណាត្រីពីលំមាស់ជើងអីគេត្រីស្លាក់សោះណែ Hello ថតឲ្យមីងសា ឡូអត់ដោះមកឲ្យនឹកក្រិចចាមកចាប់ត្រីនេះត្រី លើកឲ្យធំនេះយ៉ាងនេះកាន់អានេះងាប់ហើយនេះ អូហូអាណាលោកក្តាម ហើយចាប់ក្នុងតង់តែ ស្រែកច្រៀងគៀងគោមន់ទីក្របីសំលេងលាន់លឺឡើងពេញភូមិជុំ